ឃើញធំណាបើវាអត់បែបនេះខ្វះហាអីចឹង ឪសូមពិតប្រកេនឪរបស់នេះញោមគាត់ធ្វើដោយផ្ទាល់ដៃបែបរបស់តដប់បាត់ល្ងាឪ នៅអាមេរិក នៅអាមេរិកនៅត្រេស៊ីញោមលីសុកងោ អត់ស្គាល់ គាត់ចូលចិត្តខាងនៅចិត្តស្តុកតុនឪកាលីហ្វ័រញ៉ាគាត់អ្នកខាងចូលចិត្តខាងសមាធិអីចឹងមានថ្នាំខ្លះហើយរបស់កសែងតដប់នេះខ្លះហើយបច្ច័យ4សូមពិតប្រកេនឪក្នុងនោះមានញោមបាសិកាលីសុកងោនោះ100ដុល្លារហើយបាសិកាឈិញត្រ100ដុល្លារហើយខាងញាតិញោមនៅមៀលិននៅពុទ្ធការាមហ្នឹងមានបាសិកាហាសុភាព100ដុល្លារញោមទេពថៃ100ដុល្លារញោមយ៉ាវកំវ៉ាន់100ដុល្លារញោមឡាយសុផាន់100ដុល្លារញោមកណាញោមចាប់ហៀង50ដុល្លារញោមទឹកស៊ីវហៀង30ដុល្លារណាហើយញោមហុងកឹមហ៊ុន30ដុល្លារណា 50រៀលអ្នកមិនទេមានជ័យអ្នកស្វាយក ណាបើមិនអ្នកស្វាយទេអ្នកខាងល្អៅណាស់ដែរនឹងសំលេងស្តៀងស្តៀងគ្នាកណាហើយបាសិកាហុងកឹមហួរនៅខាងសាកាម៉ាន់តូលឪចូលរួម100ដុល្លារញោមបាសិកាហែមសុខុន100ដុល្លារញោមបាសិកាស៊ូសួននៅ Florida 50ដុល្លារ ស៊ូសួនកណាឡើ ប្រពន្ធដុកទ័រតិចអត់កណាអត់ច្បាស់ទេឡើហើយញោមបាសិកាតាន់លើយ100ដុល្លារបាសិកាតោកំពួន100ដុល្លារញោមបាសិកាម៉ាឈុននេះញោមជឹងប៊ុនមុំបាសកអុកប្រាក់កណា145ដុល្លារបាសក ដូចជាមួយដុំកណាឡើយខាងអីទៅម្ដុំលហាត់ទឹកលហាត់ទឹកសម្ដេចនៅខំកូបរីបាសកសឹមសឿនបាសិកាខណ្ឌសេងបាសិកាថៃធាវី150ដុល្លារបាសិកានូអៀន40ដុល្លារសរុបទៅ1500ដុល្លារឡើយពួកគណៈយកមកដាក់នៅនេះមកកញ្ចប់កុំឲ្យពិបាកឡើយថ្នាំ អរគុណ កណាហើយម្យ៉ាងទៀតចិត្តចូលព្រះភាសាផងហើយបាននឹកសម្ដេចទៅក៏ឆ្លៀតយកទេទានឲ្យញាតិញោមផ្ញើមកគេសម្ដេចផងហើយបានថ្វាយគុំសម្ដេចផងសម្ដេចមានឱវាទអីខ្លីមុនចូលភាសាសូមនិមន្តសម្ដេច ខ្ញុំណាសំប្រកេនពោចំពោះព្រះគ្រូចាអធិការវត្តខ្ចាស់ស្រះកណ្ដាលច័ន្ទសជនដែលបាននិមន្តទៅសហរដ្ឋអាមេរិកក៏មានញោមញាតបានផ្ញើបច្ច័យ4តាមរយៈព្រះអង្គហើយព្រះអង្គបាននាំមកដល់ហើយប្រគេនមិញព្រះអង្គបានរៀបរាប់ឈ្មោះញោមញាតបរិស័ទដែលបានជ្រះថ្លាផ្ញើបច្ច័យមកប្រគេនហ្នឹងស្រែនេះខ្ញុំកណាសូមថ្លែងអំណរអរគុណនឹងព្រះអង្គដែលបាននិមន្តទៅសហរដ្ឋអាមេរិកកណានេះញោមញាតប្រសង់ឲ្យនិមន្តទៅដែរបើកណាទៅអូឈប់ទៅអូឈប់អស់ញោមណាផនកូនសិស្សផ្ទាល់លោកសិនវុធានៅនៅញូជេស៊ីទៅកសាងវត្តហ្នឹងមន្តទៅកុំទៅវត្តនោះធំដូចជានៅសហរដ្ឋអាមេរិកនេះមានវត្តមនីសតាវត្តនោះបើវត្តនោះធ្វើក្រោយវាល្អជាងមនីសតាដីធំជាងណាត្រេកអរប្រសង់បរិស័ទខ្មែរដែលបាននិមន្តអញ្ជើញទៅគង់នៅសហរដ្ឋអាមេរិកបាននាំយកពុទ្ធសាសនាទៅសាបព្រោះបណ្ដុះបណ្ដាលនៅទ្វីបអាមេរិកដើម្បីឲ្យអាមេរិកបានស្គាល់យល់ដឹងពុទ្ធសាសនានោះផង គឺថាអ្នកកាន់សាសនាណាក៏ដោយតែកាលណាទៅនៅទីកន្លែងណាតែងតែទូលស្ពាយយកសាសនារបស់ខ្លួនទៅបដិស្ថានទីហ្នឹង ហើយសម្រាប់យើងពុទ្ធសាសនាក៏ដូចគ្នាដែរបើយើងសប្បាយចិត្តថាពុទ្ធសាសនារបស់បញ្យើងនេះព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រោសទូលមានបរិស័ទទាំងអស់ដោយសាសនាដទៃគេឲ្យពឹងលើព្រះតែព្រះពុទ្ធជាបរមគ្រូយើងលោកឲ្យយើងធ្វើការវាខុសគ្នាអញ្ចឹងហើយលោកទូលមានឲ្យខំធ្វើការហ្នឹងគឺពុទ្ធដីកាហ្នឹងវាសាកលប្រទេសណាជាតិណាក៏គេខំធ្វើការធ្វើងារដែរខ្លាំងជាងយើងអ្នកកាន់ពុទ្ធសាសនាទៅទៀតហ្នឹងគេរៀនសូត្រសន្សំបញ្ញាហ្នឹងបានធ្វើកិច្ចការងារចម្រើនលូតលាស់បាទខ្ញុំណាចេះនឹកឃើញដល់ពុទ្ធដីកាព្រះពុទ្ធលោកថាមានណាប្រកែជាងមនុស្សទេនៅលើពិភពលោកនេះតែនេះយើងកាន់ពុទ្ធសាសនាអត់ទេអត់ថាមនុស្សប្រកែទេថាទេវតាប្អិនប្រព្រំនៅតែប្រកែអញ្ចឹងឯងប៉ុន្តែគាត់មិនក៏លេចភ្នែកមើលទិដ្ឋភាពលើសង្គមមនុស្សអ្នកណាធ្វើអត់ទេណាប្រហែលអង្គរវត្តស្រុកខ្មែរហ្នឹងលើកថ្មមួយដុំមួយដុំតងន់រាប់តោនហ្នឹងមានអ្នកណាមកធ្វើខុសពីចដូនចតាយើងជាមនុស្សនោះព្រះអង្គគិតមើលដល់ប៉ុណ្ណឹងដឹងហើយក៏សម្បើមណាស់ថ្មមួយដុំដុំក៏លើទៅបន្ទប់គ្នាពាក្យកណ្ដាលកាកណាចេះតែព្រឺចេះតែកវីណាបាទហ្នឹងមកថាវាមានណាប្រកែជាងមនុស្សសកលភាពជាស្ដែងហ្នឹងហើយយើងនាំពុទ្ធសាសនាទៅតាំងនៅស្រុកអាមេរិកទ្រឹស្ដីរបស់ប្រពន្ធនិងអ្នកវិទ្យាសាស្ត្រដូចគ្នាលោកសម្ដែងពីហេតុពីផលដោយតែអ្នកវិទ្យាសាស្ត្រដែរបាទខ្ញុំណាត្រេកអរណាស់បើកាលណាទៅបដិស្ថានស្រុកអាមេរិកទៅអាមេរិកគេសិក្សារៀនសូត្រទៅគេមានជំនឿលើពុទ្ធសាសនាសប្តាហ៍ក៏មានគេជឿច្រើនណាស់ណាគេលះបង់សាសនាចាស់បរមបុរាណគេមកកាន់ពុទ្ធសាសនាហ្នឹងព្រោះគេមើលទ្រឹស្ដីរបស់ព្រះពុទ្ធនិងវិទ្យាសាស្ត្រដូចតែគ្នាលោកបង្រៀនហេតុផលហ្នឹងខ្ញុំបានព្រះអង្គនិមន្តទៅស្រុកអាមេរិកទៅឃើញទិដ្ឋភាពស្រុកអាមេរិកណាគេរស់នៅបែបណាដល់យើងមើលទៅការប្រព្រឹត្តក្នុងសង្គមគេស្របទៅតាមពុទ្ធសាសនាទាំងអស់គេគោរពសិទ្ធិគ្នានោះទៅវិញទៅមកសំបីតែសំលេងគេមិនចាក់ឲ្យលឺរំពងថ្លង់រំខានដល់អ្នកចិត្តខាងនេះគេមកការបដិបត្តិរបស់គេជីវិតរបស់គេនោះគេប្រព្រឹត្តទៅតាមពុទ្ធសាសនាគេមិនលោកមិនលំទៅកេងប្រវាញ់យកសម្បត្តិទ្រព្យអ្នកណាឃើញព្រះអង្គមើលភូមិគេដែលមានលបងគេមិនបីពួយកែណាណារំលោភទៅលើណាណានោះអត់ទេគេគោរពសិទ្ធិបានតែមើលទៅបដិបទាការបដិបត្តិច្បាប់ទៅលើរបស់គេដោយស្របទៅតាមពុទ្ធសាសនាដោយច្រើនគេអត់បានកាន់ពុទ្ធសាសនាផងដែរតែគេធ្វើវាស្របនៅតាមពុទ្ធដីការបស់ពុទ្ធយើងខ្ញុំកណាត្រេកអររីករាយសប្បាយដែលបានព្រះអង្គអនិមន្តទៅផងក៏សម្ដែងធម៌បញ្យល់ធម៌ដល់បរិស័ទខ្មែរយើងឲ្យយល់ពីពុទ្ធសាសនាក៏កាន់តែច្រើនទៅទៀតណាវិញដល់អញ្ចឹងទៅយើងមានមុខមានមាត់នៅលើសហរដ្ឋអាមេរិកណាគេស្គាល់យើងទទួលស្គាល់ទំនៀមទម្លាប់ប្រពៃណីសាសនាបើអញ្ចឹងគេមិនឲ្យយើងកសាងវត្តពុទ្ធសាសនាធំប៉ុណ្ណាប៉ុណ្ណីវិញមានលបងមានខ្លងទ្វារស្រុកគេអត់មានទេភូមិអត់មានលបងអីតែប៉ុន្តែយើងសុំគេធ្វើគេឲ្យធ្វើព្រោះណាតានេះច្បាប់ទម្លាប់ឲ្យគេនេះគេអនុគ្រោះយោគយល់យ៉ាងដែរណាបានចាត់គេទៅលំទៅលាយណាគេអនុគ្រោះទៅតាមច្បាប់ប្រពៃណីទំនៀមទម្លាប់របស់យើងច្រើនដែរស្រេចនេះហើយចេញភាសាទៅទៀតអីមែនទេអត់ទេសម្ដេចមួយឆ្នាំទៅតែម្ដងទេបាទហើយខែ5ខែ6ណាចឹងហើយវាសម្រាប់ព្រះអង្គដែលជាប្រធានមេអ្នកគ្រប់គ្រងនៅក្នុងវត្តខ្ចាស់ស្រះកណ្ដាលហ្នឹងកន្លែងហ្នឹងក៏ជាទីដែលបង្ហាញប្រាប់ដល់បរិស័ទទូទៅថាវត្តហ្នឹងមានធម៌មានវិន័យគោរពច្បាស់លាស់ត្រឹមត្រូវល្អនៅរដូវវស្សានេះទៀតរដូវចូលវស្សាសូមព្រះអង្គហ្នឹងអប់រំភិក្ខុសាមណេរដែលរស់នៅក្រោមការគ្រប់គ្រងរបស់ព្រះអង្គហ្នឹងសូមឲ្យបានបដិបត្តិធម៌វិន័យជាពិសេសគឺខំឲ្យរៀនបរិយត្តិធម៌ហ្នឹងជាខាងដើមហ្នឹង ព្រោះក្នុងពុទ្ធសាសនាមានបរិយត្តិហ្នឹងហើយជាមេគាជាទ្រឹស្ដីដែលត្រូវរៀនមុនគេទាំងអស់ហើយយើងចេះហើយបានយើងបដិបត្តិដល់បដិបត្តិហើយដល់សម្រេចបានប្រយោជន៍ខបដិវេធហ្នឹងព្រះធម៌មាន3ហ្នឹងហើយហើយជាពិសេសគឺបរិយត្តិធម៌ហ្នឹងបាទរៀនសូត្រឲ្យត្រឹមត្រូវណាមានជំនឿលើព្រះអង្គហើយដែលមិនចាំពិបាកឲ្យអវាទអីទៅទៀតឬក៏ដាស់តឿននៅរដូវវស្សានេះយើងបដិបត្តិឲ្យតឹងតែងយ៉ាងខែប្រាំងតែទៅណាដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនាបើយើងអស់កិច្ចការបដិបត្តិអស់កិច្ចជីវិតព្រឹកល្ងាចអស់អត់បានធ្វើឧបោសថកម្មអត់មានសាលាពុទ្ធិកសិក្សាហើយពុទ្ធសាសនាចេះតែរាវរយហើយណាយើងកុំភ័យថាជនណាមួយមកបំផ្លាញនឹងគ្មានទេសម័យខ្មែរក្រហមវាបំផ្លាញអស់បើចិត្តខ្មែរអ្នកកាន់ពុទ្ធសាសនារបបលទ្ធិខ្មែរក្រហមដួលទៅគេតែគេសាងពុទ្ធសាសនាឡើងកាត់ក៏គឺក្រែងវិញឲ្យតែគេមានសទ្ធាចេតនានៃការដែលបំបត្តិសាសនាគឺខ្លួនយើងហ្នឹងឯងដោយសប្តាហ៍ថ្ងៃបច្ចុប្បន្នព្រះអង្គយកជ្រាបហើយយើងលោកសង្ឃយើងនេះក៏ប្រព្រឹត្តប្រដាស់ច្រើនគ្រប់តែខេត្តទីកន្លែងឃើញគេបង្ហោះគេស្ដីអីគ្រប់ទីកន្លែងនេះមិនមែនសំដៅទៅលើខេត្តណាទេអានេះវាទូទៅហ្នឹងពេលស្នេហ៍វារាវរយទៅចេះតែប្រព្រឹត្តប្រទេសប្រដាស់ប៉ុន្តែបើមន្ត្រីសង្ឃមេគុណមកអីដឹងក៏លោកឆាប់ទៅរងាប់ទៅផ្សឹកទៅអីចេញបានណាប៉ុន្តែផ្សឹកទៅក៏នៅតែកើតទៀតនេះខ្លាំងគេក្នុងស្ត្រីរហូតអត់មានកូនមួយពីរទេបានអូយលំបាកដល់និយាយរឿងអាហ្នឹងណាខ្មាស់គេដឹងនិយាយមែនបើយើងអ្នកបដិបត្តិល្អចេះតែខំបដិបត្តិទៅដើម្បីឲ្យរឹងមាំធម្មតាអ្នកខូចវានៅតែខូចប៉ុន្តែឲ្យញោមញាតិឃើញតែមានអ្នកល្អមានអ្នកអាក្រក់អញ្ចឹងណាណាដើម្បីញ៉ាំងសទ្ធាជ្រះថ្លារបស់ញោមញាតិនឹងឲ្យកើតមានជារៀងរហូតតរៀងទៅព្រោះយើងពុទ្ធសាសនាវាអាស្រ័យអ្នកបួសនិងក្រហោះហើយអ្នកថែរក្សាផ្សព្វផ្សាយពុទ្ធសាសនាឲ្យគង់វង្សនៅបានរីកធំគឺទាំងអស់គ្នាមិនសម្រាប់តែប្រសង់ទេប្រសក់ក៏ចូលរួមមានគុណធំណាស់ណានេះប៉ុណ្ណឹងក៏សមបញ្ចប់ប៉ុណ្ណឹងយកអវាទប្រគេនតែប៉ុណ្ណឹងក៏ណា